ខ្សែគ្រាន់តែខ្សែដងទឹកហើយនឹងយោងទឹកមកខាងម្នាក់សឹងថាខ្សែមកធុងទឹកមកធុងចុះរកទឹកផឹកមិនបានទេខែប្រាំងដូច្នេះពួកខ្ញុំនឹងអាចសម្រេចថាទៅវាយយួនដើម្បីដណ្ដើមទឹកគ្នាវាយយួនដណ្ដើមទឹកព្រែកព្រោះយួនមកកាន់ទឹកអឺខាងព្រែកខ្នោះនិងព្រែកនេះដូច្នេះគេកាន់កាប់ទៅអស់តែយើងអត់មានទឹកផឹកទេដូច្នេះផែនការវាយ2ថ្ងៃ3ថ្ងៃក្រោយមកវាយហ្មង2 3ថ្ងៃវាយវាយដល់វាយវាយមែនតែនវាយតស្លាប់នោះចង់អស់អត់សបើទេនៅប្រទេសដើមដងដើមដងក្នុងប្រទេសស្បុកមកព្រោះយួនវាបាក់តាំងពីត្រឡប់ភ្នំដិនមកជះមកខាងលិចវាបុកមកខាងខេត្តកពតពេលនោះខ្ញុំក៏សម្រេចចិត្តថាទៅមិនកើតទេតបអស់គ្នា។